Funcinpec គឺ ជា គណៈបក រាជនិយម តែ មួយ គត់ ដែល បាន បង្កើត ឡើង ដោយ ស្នា ព្រះហស្ត របស់ សម្ដេច ឪ សម្ដេច តា សម្ដេច តា ទួត ហើយ ក៏ ជា គណៈបក តែ មួយ គត់ ដែល បាន លើក តម្កើង ដល់ ស្ត្រី និង បាន ជ្រើស តាំង បេក្ខភាព ស្ត្រី គឺ សម្ដេច រាជបុត្រី ព្រះ អនុជ នរោត្តម អរុណ រស្មី បុត្រី ពៅ របស់ សម្ដេច ឪ ជា នាយក រដ្ឋ មន្ត្រី ដឹកនាំ ប្រទេស កម្ពុជា នា អាណត្តិ ទី 4 នេះ I'm
đây khi cái gió hơi à lấy sông sông này là đấy sông này là đấy sông con sông chung sông thì ơi sông thì ơi phong con na con nhom tư pin ba man lơ cái ôi mà đài mòn pi riêng đầy đây mò bốc mà rồi mà thấy hạt ta kỳ lực gió lo hay nó bong con lăng lan tư con na chả bong chọt chít chít dùng bên nhàn ơi chơi con bong mày ơi chơi con bong từ nay đây này ơi chơi con bong ta bong chọt liên sắt đây này này kết từ hồ đại này sắt nó quên chọt cái ở khán đài tôi khóc cái này ta xong xuôi từ nay ខ្ញុំសូមមកប្រឡប់នយោបាយរៀនមេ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 
្នាមានន័យថាស្ថាប័ននីតិបញ្ញត្តិស្ថាប័ននីតិប្រតិបត្តិនិងស្ថាប័នតុលាការត្រូវបែងចែកឲ្យដាច់ពីគ្នាមិនអនុញ្ញាតឲ្យស្ថាប័នណាមួយរំលោភលើស្ថាប័នដទៃទៀតបានឡើយក្នុងឋានៈជានាយករដ្ឋមន្ត្រីខ្ញុំនឹងមិនអនុញ្ញាតឲ្យមន្ត្រីរាជការលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យសាសានុសាសន៍និស្សិតនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទស្ថិតនៅក្រោមឥទ្ធិពលនៃគណៈបកនយោបាយណាមួយឡើយគឺត្រូវថត់នៅក្នុងភាពអភិក្រិតនោះទៅការបំពេញភារកិច្ចជូនជាតិមាតុភូមិមានគុណភាពនិងប្រសិទ្ធភាពខ្ពស់ក្នុងឋានៈជានាយករដ្ឋមន្ត្រីខ្ញុំនឹងអនុវត្តច្បាប់ដែលសភាបានអនុម័តរួចឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងឋានៈជានាយករដ្ឋមន្ត្រីខ្ញុំនឹងខិតខំឲ្យអស់ពីសមត្ថភាពដោះស្រាយជីវភាពប្រជាពលរដ្ឋឲ្យបានប្រសើរឡើងជាងពេលបច្ចុប្បន្នផ្ដល់ភាពយុត្តិធម៌សម្រាប់មនុស្សគ្រប់រូបបំបត្តិអំពើពុករលួយបព្វពុនិយមដោះស្រាយបញ្ហាអន្តរប្រទេសខុសច្បាប់លុបបំបត្តិការជួញដូរគ្រឿងញៀនគ្រប់ប្រភេទការជួញដូរមនុស្សលបែងស៊ីសងគ្រប់ប្រភេទនិងការរំលោភសិទ្ធិព្រមទាំងពិនិត្យឲ្យបានត្រឹមត្រូវច្បាស់លាស់ចំពោះអ្នកវិនិយោគទុនទាំងឡាយដែលរកស៊ីរំលោភច្បាប់ខ្ញុំនឹងនាំមកវិញនូវយុត្តិធម៌គុណធម៌និងសណ្ដាប់ធ្នាប់សង្គមជូនប្រទេសជាតិអវសានកថានេះខ្ញុំសូមអំពាវនាវដល់បងប្អូនជនរួមជាតិទាំងអស់អញ្ជើញទៅបោះឆ្នោតជូនគណៈបក Funcinpec ដែលមានរូបសញ្ញាវិមានឯករាជ្យលំដាប់លេខរៀងទី8ដើម្បីនាំមកនូវការផ្សះផ្សាបង្រួបបង្រួមជាតិសុខសន្តិភាពនិងសុភមង្គលទោះបីជាយើងម្នាក់ម្នាក់មានឧត្តមគតិនយោបាយខុសៗគ្នាក្តីសូមបងប្អូនជនរួមជាតិទាំងអស់មេត្តារក្សាឲ្យបានខ្ជាប់ខ្ជួននូវឧត្តមគតិជាតិដោយគោរពស្រឡាញ់គ្នាទៅវិញទៅមកក្នុងនាមជាខ្មែរម្ចាស់ស្រុកទាំងអស់គ្នាប្រកបដោយមេត្តាករុណាធម៌ដ៏ជ្រាលជ្រៅជៀសវាងនូវអំពើហិង្សាគ្រប់ប្រភេទសូមបងប្អូនជនរួមជាតិអញ្ជើញបោះឆ្នោតជូនគណៈបក Funcinpec ដើម្បីនាំមកវិញនូវយុត្តិធម៌គុណធម៌និងសណ្ដាប់ធ្នាប់សង្គមជាតិសូមប្រសិទ្ធិពរបវរមហាប្រសើរជូនចំពោះបងប្អូនជនរួមជាតិទាំងអស់សូមប្រកបដោយអាយុវណ្ណៈសុខៈពលៈនិងភដិភិនៈកំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណសូមអរគុណ Funcinpec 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 Funcinpec